So here is the final day នៅChengdu ហើយ Chongqing អញ្ចឹងចឹងព្រឹកឡើងហ្នឹងគឺខាងកាយគេជូនពួកខ្ញុំទៅខាង Chongqing វិញហើយពេលទៅដល់ Chongqing ហ្នឹងគឺអាហារថ្ងៃធំល្មមហ្មងតមកកាយគឺពួកគាត់នាំពួកខ្ញុំហ្នឹងទៅខាង Museum ដែលជាគេហៅថាបានសិទ្ធិឯករាជ្យពីប្រទេសជប៉ុនវិញអញ្ចឹងគេធ្វើនឹងឡើងហើយនៅ Chongqing ថ្ងៃហ្នឹងអត់ដឹងមិនគឺថាក្តៅយកតែមែនតែនហ្មងខ្ញុំទៅឆាត់ផងផ្លិតផងអីហងខ្ញុំទៅទប់សីតុណ្ហភាពបានលក្ខណៈថាបើសិនជាឈរនៅហាថ្ងៃទៀតនឹងអត់ដួលស្លាប់ហ្មងហើយដល់ពេលហើយមានបានដើរចូលដល់ក្នុងណានៅខែវហ្នឹងថតរូបតិចតួចហ្នឹងហើយពងពេលឈរចាំចាស់គាត់ពងដើរមើលជុំវិញនឹងចឹងទៅខ្ញុំក៏មកទិញអានេះឃើញតំណងតែដល់ពេលញ៉ាំទៅអត់ឆ្ងាញ់ទេវារសជាតិអីចឹងប៉ុន្តែបាក់ពណ៌នេះហើយកន្លែងនេះគឺថាខ្ញុំសំដែងអ្នកទាំងអស់គ្នាតោះកាត់ខ្លះអាសាវែងពេកក៏អត់មានអ្នកមើលដែរវីដេអូហ្នឹងហើយនេះកន្លែងគេជូនមកថតនឹងមួយចំហៀងទៀតចឹងដោយសារតែអាមួយចំហៀងខាងនោះគឺថាអ្នកទាំងអស់គ្នាឃើញសិតតែក្បាលមនុស្សអត់ខ្ញុំទៅសិតតែមនុស្សហ្មងហើយខ្ញុំថតតែវីដេអូកន្លែងហ្នឹងហើយគឺខ្ញុំរត់ឡើងឡានវិញហើយវាមិនក្តៅយកមែនតែនហើយបន្តមកកាយបាននាំពួកខ្ញុំទៅធ្វើដូចជាលោកខប្រជាជនពួកគេអញ្ចឹងណាទៅជិះរថភ្លើងនឹងឯងហើយជិះប្រហែលជា10នាទីដែរហើយពេលឡើងច្រើនជាន់ដែរហ្នឹងរៀងហប់ដែរនៅហ្នឹងសម្រាប់ខ្ញុំវាធម្មតាដូចតែជិះរថភ្លើងនៅប្រទេសគេផ្សេងគ្រាន់ថាកន្លែងហ្នឹងគឺតំបន់ទេសចររបស់ទីក្រុងឆុងឈិងអីចឹងណាហើយដោយសារតែមេក្តៅពេកចឹងទៅកាយគាត់បាននាំពួកខ្ញុំមកញ៉ាំក្រែមហើយក្រែមនឹងដែរគឺថា free ចាកាយគាត់ជាអ្នកភេចាហើយសម្រាប់ tour leader ខ្ញុំវិញគឺថាមានជាការយកចិត្តជាខ្លាំងដោយសារជាថ្ងៃចុងក្រោយដែលនៅប្រទេសចិនអីចឹងណាមើលយកចិត្តណាហើយមិននិយាយលេងសើចអីទេតែ tour leader ខ្ញុំប្រកែនាំចាស់សោចកុំឲ្យថាមកចិនអត់បានស្គាល់អារសជាតិតែល្បីរបស់គេនេះអញ្ចឹងមកសាកទៅឆ្ងាញ់របស់គេមែនបន្ទាប់ពីកាយតម្លាក់ពួកខ្ញុំដើរនឹងហើយ1ម៉ោងជាងចឹងមកឥឡូវពួកខ្ញុំបានដើរទៅឡានក្រុងអញ្ចឹងហើយមើលអ្នកទាំងអស់គ្នាមនុស្សច្រើនណាបន្ទាប់មកយើងបានមកញ៉ាំគេហៅថាកន្លែងដែលជាប់ជា world record world Guinness របស់គេហ្មងណាទាំងអស់គ្នាអាសាឃើញនៅក្នុង trending មានភ្លើងហើយថ្នាក់នៅលើភ្នំញ៉ាំនៅលើភ្នំហ្មងគឺអាហ្នឹងហើយពេលញ៉ាំដោយសារមេក្តៅអ្នកទាំងអស់គ្នាហើយស៊ុបស៊ីឈុនដឹងស្រាប់ហើយវាជាអាកម្ដៅក្តៅនឹងមកទៀតអង្គុយញ៉ាំមានសំណុកទេអង្គុយងើបអង្គុយរត់រហូតហើយបករហូតហើយស៊ុបគេឆ្ងាញ់តែយើងញ៉ាំមិនដឹងឆ្ងាញ់ដោយសារតែយើងអត់បានអង្គុយស្រួលញ៉ាំយើងរបៀបថាងើបរហូតចឹងណាOkay, so the final location គឺយើងមកហងយ៉ាដុងអាកន្លែងដែលយើងឃើញភ្លើងភ្លឺគេលេងពេញហ្នឹងហើយខាងកាយគាត់ថាថ្ងៃសុក្រសៅរ៍អាទិត្យចឹង mostly គឺគេបោះ drone ធ្វើចឹងណាជាអសឬក៏ចេញជា panda អញ្ចឹងទៅហើយបន្ទាប់ពីខាងឡានក៏រកកន្លែងឈប់បានហើយបានពួកខ្ញុំបានចុះហើយមនុស្សច្រើនមែនតើដូចខ្ញុំនិយាយតាំងពីដើមវីដេអូអញ្ចឹងថាដោយសារតែជាវិស្វកម្មរបស់ខាងចិនដែរអញ្ចឹងគឺហើយវាចង់ថ្ងៃសៅរ៍ទៀតគឺមនុស្សច្រើនតែយកតែមែនតើហ្មងចឹងដោយសារតែវាយប់ដែរចឹងខាងកាយគាត់ឲ្យពួកខ្ញុំនៅនេះបានតែ1ម៉ោងថតរូបចឹងអត់អាចដើរទៅលើទេហើយក៏អត់ចង់ដើរដែរដោយសារតែមនុស្សច្រើនណាស់អ្នកទាំងអស់គ្នាមើលសិតតែមនុស្សហ្មងខ្ញុំខ្លាចហ្មងនៅពេលមនុស្សច្រើនពេកហើយកុំឲ្យថាមកដល់ហើយក៏បានថតរូបចឹងយើងត្រូវតែទៅចំមុតគេហៅថាចំមុតទៅដល់តំបន់ដែលគេថតហ្នឹងអីដូចកន្លែងនេះអីបើអ្នកទាំងអស់គ្នាឲ្យអ្នកនៅនឹងគាត់ថតឲ្យហ្មងណាចង់ផ្ដាំថាចេះចាំបាញ់រូបចាំបាញ់លុយបើសិនជាគេនិយាយព្យាយាមនិយាយថាដីចាំគេបាញ់ឲ្យតាមក្រោយគេបាញ់ឲ្យយើងបាញ់លុយមុនអញ្ចឹងណាកុំអីអ្នកទាំងអស់គ្នាដឹងតែអត់បានឯរូបហ្នឹងដោយសារតែជាយប់ចុងក្រោយដែលយើងនៅឆុងឈិងគឺនៅចិនគឺយើងត្រូវ look at the view enjoy the moment អញ្ចឹងទៅហើយពេលហ្នឹងដែរគឺកាយគាត់នាំពួកខ្ញុំទៅអូតែលដែលនៅជិតទៅពលានបំផុតអញ្ចឹងមកជីដល់ហ្នឹងប្រហែលជា1ម៉ោងទេបានដល់អូតែលហ្នឹងអញ្ចឹងយប់ហ្នឹងមកខ្ញុំបានគេម៉ោង7:02ហើយខ្ញុំត្រូវងើបម៉ោង4ចាដោយសារតែយើងត្រូវទៅដល់ពលានម៉ោង5ហើយអូតែលនៅជិតពលានហ្នឹងគឺស្អាតមែនតើអូតែលហ្នឹងហើយស្អាតចានេះជាផុសតាងគឺមេឃមិនតាន់ភ្លឺទេនៅនេះឡើងឡានហើយបន្តមកយើងក៏មកដល់ពលានធ្វើការ check in check អីហើយគឺយើងហោះម៉ោង7ព្រឹកឯងភ្លេចបាត់ឯង7:08ព្រឹកឯងទៅដល់ផ្ទះវិញម៉ោង10កន្លះដល់ពេលញ៉ាំម៉ោង10កន្លះ Oh, thank you for watching and see you guys on my another traveling vlog.